បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថ្ងៃទី29ខែ9ឆ្នាំ2025បងប្អូនណាហើយលមនេះគឺរៀបចំឲ្យបងប្រុសបឿនខាងបៃលងដែលក៏គ្រប់ត្រូលលមមួយគ្រឿងសម្រាប់ឲ្យកម្មករគាត់ជិះជ័របាទអរគុណបងប្រុសអញ្ចឹងបងប្អូនមានតម្រូវការចង់បានលមខ្នាតតូចតូចបែបសមរម្យបាទអាចទទួលយកបានបងប្អូនអាចទំនាក់ទំនងសួរតម្លៃបានដោយសារតម្លៃខ្ញុំប្រាប់ទេដោយសារលមនេះគឺទីផ្សារលក់ច្រើនបាទយើងកុំឲ្យតែយើងប្រជែងប្រាំងជាមួយគេអីបាទគេលក់ប៉ុណ្ណាលក់របស់គេទៅបាទឬយើងលក់ប៉ុណ្ណាលក់របស់យើងមកហើយមិនបាច់ចាំប្រជែងទីផ្សារមួយទៀតទេបាទអញ្ចឹងបងប្អូនចង់ដឹងតម្លៃអីបងប្អូនអាច chat សាកសួរបានបាទតម្លៃសមរម្យទេបងប្អូនណាបាទហើយខ្នាតរបស់វាហ្នឹងគឺខាងក្នុងហ្នឹងគឺ90តែ2ម៉ែត្របងប្អូនណាបាទបើគិតយើងដូរខាងក្រៅនេះវាចូល1ម៉ែត្រ30បាទ1 30ហើយពីគិតទុកដល់ក្រោយនេះគឺ2ម៉ែត្រ2ម៉ែត្រ60បាទហើយនេះជាម៉ូតូរបស់គាត់ប្រភេទម៉ូតូឲ្យឆ្លាមថ្មីណាអញ្ចឹងបងប្អូនមានប្រការអាចសាកសួរបានបាទអរគុណបងប្អូនជម្រាបលា។